chốt với hỏi lục mê bó trái anh trái dẫn là bài anh xí xong mình bằng kráp tư bằng kráp quý phương báp bó rốc cô thông tư vinh. Lúc xa em bụt thị, nếp bó nà cô bà trái anh trái dẫn sọc nông xuôi khách cầm bụng xứ rộng bằng đăng thà thuê tư rôn nà cam xua chùm lòi lừa chuôn xong xay cô thông kào chắp quý khnó đặc chô bó tiàng cần đào dục. Mùa là hết mộc bì chun cô thông dọc đồng thmo cúp tư lơ đồng bộ tiê nẹ bác là bà anh chùl môn online. Bà lục xa y dù xì nàn, à dù chất sập chân em rùa nơi phùm tì bàm khôm trái anh trái dẫn sọc nông xuôi bàn bạp bàn đánh bó rà miên ai đăng thà. ឆ្នាំ2021កូនប្រុសរបស់គាត់ឈ្មោះប្រយធីយ៉ាអាយុ40ឆ្នាំបានយកដុំថ្មគប់ទៅលើដំបូលផ្ទះគេដែលកំពុងមានការជួបជុំលេងល្បែងអនឡាញជួលមន់លោកស្រីបានបន្តទៀតថាការគប់នោះដោយសារតែកន្លែងដែលជួបជុំជួលមន់ហូកញ្ជ្រៀវបង្កសម្លេងរំខានដល់ដំណេករបស់គ្រួសារគាត់រាល់យប់ក្រោយកូនប្រុសរបស់គាត់គប់ដុំថ្មរួចស្រាប់តែនៅម៉ោង10:30យប់ ក៏មាននគរបាលបួនអ្នកជិះរថយន្តហៃឡែនឌើពណ៌ក្រហមមួយគ្រឿងមកដល់ផ្ទះហើយក៏បានចាប់វាខ្នោះកូនប្រុសរបស់គាត់រុញចូលឡាននាំយកទៅប៉ុស្តិ៍នគរបាលត្រែងតែយើងតែម្ដងប្រភពដដែលបន្តថា លូនាំខ្លួនដល់ប៉ុស្តិ៍នាយប៉ុស្តិ៍នគរបាលព្រមទាំងកូនចៅក៏បានវាយទៅលើផ្ទៃមុខកូនប្រុសគាត់ទាំងដៃជាប់ខ្នោះជាច្រើនដៃបណ្ដាលឲ្យដួលទៅលើដីនិងចាប់លើកឡើងមកវិញបង្ខំឲ្យផ្ដិតមេដៃបញ្ចប់រឿងហើយក៏បានដោះលែងមកផ្ទះវិញនៅម៉ោង12:30យប់ថ្ងៃដដែលលោកស្រីបញ្ជាក់បន្ថែមថាពេលដើរមកដល់ផ្ទះគាត់បានឃើញផ្ទៃមុខកូនរបស់គាត់មាន ភាពហើមជොមនិងបែកបបោមាត់ទៀតនោះគាត់ក៏សួរនាំកូនប្រុសហើយកូនប្រុសក៏ថ្លង់បានប្រាប់ពីសកម្មភាពដែលមេប៉ុស្នឹងកូនចៅវាធ្វើបាបនិងធ្វើទារុណកម្មទាំងដៃកំពុងជាប់ខ្នោះពេលយកទៅដល់ប៉ុស្តិ៍បន្ទាប់ពីសួរនាំកូនដឹងរឿងស្ត្រីជាម្ដាយបានថ្លែងហួសចិត្តថាកូនប្រុសរបស់គាត់ត្រឹមតែទោះគប់ដុំថ្មលើដំបូលផ្ទះគេសោះមិនដល់ថ្នាក់ចាប់គ្រាកវាខ្នោះនោះទេហើយក៏ មិនដល់ថ្នាក់វាធ្វើទរណកម្មនោះដែរម្យ៉ាងទៀតកូនគាត់ជាជនពិការ ក្នុងរឿងរ៉ាវមួយនេះគាត់សុំឲ្យប្រុសភាពយុត្តិធម៌ដល់កូនប្រុសពីការដោយមេប៉ុស្នៃឃុំត្រែងតាយឹងចេញមុខទទួលខុសត្រូវលើរឿងនេះហើយក៏សុំឲ្យអាជ្ញាធរមានសមត្ថកិច្ចបង្ក្រាបលបែងស៊ីសងគ្រប់ប្រភេទដែលកំពុងបើកលេងក៏ក្រឹកក៏ក្រែងស្រែកត្រហោអង្គងរំខានដល់ដំណេកពលរដ្ឋក្នុងពេលយប់ទៀតផងពាក់ព័ន្ធករណីនេះនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2021លោកសែមបុត្រីនៃប៉ុស្នគរបាល ត្រែងតែយើងបានបដិសេធថាលោកអត់បានវាយធ្វើបាបនិងធ្វើទរណកម្មជនកោថ្លង់នោះទេព្រោះលោកក៏ដឹងដែរថាបរិសុទ្ធដែលបាន ខត់មកនោះមានកាយសម្បទាមិនគ្រប់គ្រាន់ក៏ថ្លង់តែអ្វីដែលលោកចាប់យកមកគឺដើម្បីធ្វើកិច្ចសន្យាបញ្ឈប់មិនឲ្យប្រព្រឹត្តដូចមុនទៀតសប្បកម្មសាប៊ូសិទ្ធិធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យ គាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ